បាទសូមគោរពស្វាគមន៍បងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនស្រីដែលគាត់មានបញ្ហាធ្លាក់សណាបាទអញ្ចឹងគឺរូបមន្តមុនសម្រាប់បងប្អូនដែលមានបញ្ហាធ្លាក់សក៏គាត់ប្រើបានផលច្រើនមែនទែនហើយក៏មានបងប្អូនដែលគាត់ប្រើឲ្យគាត់ខមមិនមកវិញគាត់ថាគាត់ទទួលបានផលពីរូបមន្តមួយហ្នឹងណាលើមុនខ្ញុំប្រាប់គឺទឹកដូងហើយនិងប៉ារ៉ាសេតាមុលបាទគឺយើងប្រើតែពីមុខហ្នឹងទេថ្ងៃនេះខ្ញុំមកបង្ហាញពីរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនស្រីដែលគាត់មានបញ្ហាធ្លាក់សធំក្លិនអញ្ចឹងណាអញ្ចឹងគឺមកប្រើរូបមន្តនេះគឺដឹងថាអែមដូចអាមុនអញ្ចឹងគឺប្រើទៅបងប្អូនរយៈពេលពី3ថ្ងៃទៅ1សប្តាហ៍គឺបងប្អូនដឹងថាប្រសិទ្ធភាពវាប្រកែកប៉ុណ្ណាហើយបាទអញ្ចឹងគឺរូបមន្តមានតែមួយមុខទេគឺយើងប្រើសាច់ជូរណាប្រើសាច់ជូរគឺយើងយកម្សៅសាច់ជូរបានន័យថាយើងយកសាច់ជូរមកបុកឲ្យម៉ត់ដូចជាម្សៅយើងអាចមួយម៉ត់ទៅទឹកអញ្ចឹងទៅបាទបុកវាឲ្យម៉ត់ខ្លាយជាម្សៅយើងហៅថាម្សៅសាច់ជូរបាទអញ្ចឹងយើងយកសាច់ជូរយើងបុកឲ្យច្រើនតិចក៏បានឬយើងបុកមកល្មមដែលយើងសាកប្រើរយៈពេល1អាទិត្យ2អាទិត្យហ្នឹងក៏បានដែរបងប្អូនបុកវាឲ្យម៉ត់ចឹងហើយគឺយើងជ្រក់ដាក់ដបទុកមកបាទដល់ពេលយើងត្រូវការប្រើបាទអញ្ចឹងគឺរូបមន្តដបងដៃគឺយើងត្រូវបុកសាច់ជូរហ្នឹងឲ្យម៉ត់បុកធ្វើម៉េចឲ្យម៉ត់ល្អបាទយើងដាក់ត្បាល់បុកវាលែងតិចទៅឲ្យវាម៉ត់ល្អចឹងហើយយើងទុកវាមួយដុំបន្ទាប់មកបងប្អូនយកទឹកប្រមាណថាជា1លីត្រកន្លះហ្នឹងហើយដាក់1លីត្រកន្លះហើយយើងដាក់សាច់ជូរដែលយើងបុកម៉ត់ហ្នឹង1ស្លាបព្រាកាហ្វេបាទ1ស្លាបព្រាកាហ្វេបាទគឺយើងលាយតែពីមុខហ្នឹងទេហើយរបៀបប្រើប្រាស់វិញរបៀបប្រើប្រាស់គឺយើងលាងសម្អាតយើងយកទៅលាងសម្អាតកន្លែងប្រដាប់ភេទហ្នឹងហើយរបស់មនុស្សស្រីលាងសម្អាតទាំងខាងក្នុងឲ្យស្អាតទៅបាទធ្វើបែបហ្នឹងមួយថ្ងៃ2ដងអីទៅព្រឹកល្ងាចទៅបាទឬក៏យើងតនេធ្វើបាន3ដងក៏បានដែរបាទបងប្អូនលាងសម្អាតបែបហ្នឹងហើយដំបងដៃបងប្អូនដាក់ចាក់វានៅក្នុងម៉ាងអីមួយទៅយើងអាចត្រាំនៅក្នុងហ្នឹងក៏បានដែរយើងគួយត្រាំក្នុងហ្នឹងតិចទៅបាទហើយយើងលាងសម្អាតទៅគឺរយៈពេលតែ3ថ្ងៃទៅ1សប្តាហ៍គឺបងប្អូននឹងដឹងពីប្រសិទ្ធភាពរបស់វាជាក់ជាពំខានគឺល្អមែនទែនរូបមន្តមួយនេះឃើញហើយខ្ញុំឃើញគេចែកចាយក្នុងបណ្ដាញសង្គមយ៉ាងច្រើនហើយរូបមន្តនេះដែរបាទខ្ញុំបានស្រាវជ្រាវមកពីបែបខាងថៃហ្នឹងហើយគាត់គ្រូថ្នាំខ្មែរនៅថៃណាគាត់បានប្រើពីរូបមន្តនេះហើយឃើញថាមានគេប្រើច្រើនហើយនៅក្នុងបណ្ដាញសង្គមផ្សេងក៏បានយកមកចែករំលែកជាបន្តផងដែរអូខេអញ្ចឹងគឺវីដេអូនេះមានតែប៉ុណ្ណេះទេសម្រាប់ចម្ងល់ផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទៀតបាននឹងឲ្យចំពោះបងប្អូនដែលមានបញ្ហាធ្លាក់សណាកុំខ្វះកំអៀនអានេះវាជាបញ្ហាសុខភាពរបស់មនុស្សយើងគ្មាននរណាម្នាក់ចង់ឈឺនោះទេហើយវាជារឿងមួយដ៏រំខានសម្រាប់បងប្អូនស្រីផងដែរអូខេអញ្ចឹងគឺរាល់ចម្ងល់ផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទៀតបានចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា